ខ្លាចបាត់ណាស់ដីទើបហាស្រដីប្រាប់ឲ្យជួយថែតាំងពីដំណរដូនតានៃខ្មែរប្រហេះគង់តែគេលួចយកបាត់គុំទុកចិត្តមេឃខ្លាំងជាពុនពេកព្រោះគិងសម្ងាត់រស់នៅគ្រប់ច្រកតាមដានមច្ឆ័តបើប្រហេះបាត់បើប្រយ័ត្នគង់គុំទុកចិត្តផ្កាយតាំងពីនាយអាយមិនដែលស្មោះត្រង់គេលាក់បំពួនមហិច្ឆតាខាងក្នុងចង់ឲ្យយើងបងបាត់ពីផែនទីបើគ្មានបារាំងម្លេះពេលនេះខ្មាំងចូលមកវាទីដែនដីអាណាចក្រពីពេញធរណីជលសាគិរីគេស៊ីបែបស្ងាត់ប្រយ័ត្នណាអ្នកគេដាក់អន្ទាក់ចូលអ្នកប្រយ័ត្នឈាមយើងតែមួយទើបបានខ្ញុំប្រាប់គុំអាងចងចាប់សូមស្ដាប់ខ្ញុំសិនមនោគុំគេខ្លាំងអ្នកម្នាក់តតាំងធ្វើមិនទៅប៉ិនគំនិតគេច្រើនប្រៀបដូចយិនសិនចាក់ឫសខ្វែងខ្វិនសំងំកំចាត់ប្រវត្តិសាស្ត្រមានចាមិនចេះតែថាចូលខំទប់ស្កាត់រិះរកយុទ្ធសាស្ត្របោវាសជិះផាត់គុំចាញ់កលសត្វក្រពើទាំងពួងអ្វីដែលសំខាន់រួបរមឯកច្ឆន្ទសាងគ្រឹះឲ្យមូនទុះផ្ករន្ទះបាញ់រះផ្ទូនផ្ទូនគ្រឹះយើងមាំមូនមិនរង្គើឡើយរៀនអានរៀនស្ដាប់សង្កេតត្រងត្រាប់តាមប្រាជ្ញអ្នកអើយកុំចោតលាពណ៌ណាឈប់ទៅណាហើយប្រទូសារាយខំតែគ្នាឯងតើអ្នកណាទៅដែលអាចយកទឹកដីយើងបើយើងរួបរមឯកភាពគ្នាយើងពួតដៃគ្នាយើងរួមគ្នាជាធ្លុងគ្រប់សម័យកាលទាំងអស់ដែលយើងបាត់បង់ទឹកដីគឺកើតចេញពីការបែកបាក់ផ្ទៃក្នុងបែកបាក់សាមគ្គីភាពជាហេតុបណ្ដាលឲ្យបរទេសជិតខាងមានឱកាសវាទីគ្រប់គ្រងនិងប្លន់យកទាំងដីក្បួនខ្នាតកម្ពីនិងវត្ថុមានតម្លៃផ្សេងៗពីដែនដីកម្ពុជាពេលដែលខ្មែររួបរមគឺខ្មែរខ្លាំងតើសត្រូវឯណាដែលហ៊ានមកវាទីស្របពេលដែលយើងកំពុងតែខ្លាំងដូច្នេះសសរគ្រឹះដែលអាចការពារទឹកដីយើងបាននោះគឺចំណេះដឹងរបស់ប្រជាជនធនធានមនុស្សពោពេញទៅដោយចំណេះដឹងមានចំណេះដឹងមិនងាយត្រូវបានគេបោកភូតកុហកឬអូសទាញមានចំណេះដឹងសង្គមជាតិអភិវឌ្ឍបានជឿនលឿនដោយកត្តាពលរដ្ឋផ្ដល់ផលវិជ្ជមានច្រើនជាងអវិជ្ជមានដល់សង្គមបែបនេះហើយទើបខ្ញុំតែងតែលើកឡើងមកថាឲ្យអានឲ្យច្រើនឲ្យស្ដាប់ឲ្យច្រើនឲ្យសង្កេតឲ្យច្រើននោះលទ្ធផលនៃការគិតរបស់យើងវាទទួលបានលទ្ធផលត្រូវច្រើនជាងខុសដូច្នេះវីដេអូក្រោយខ្ញុំនឹងសង្ខេបពីគ្រប់សម័យកាលដែលប្រទេសកម្ពុជាបានឆ្លងកាត់នោះជាវីដេអូសំខាន់ដូច្នេះបងប្អូនកុំភ្លេចរង់ចាំតាមដានអរគុណសម្រាប់ការទស្សនាពីខ្ញុំសត្យាលីវអានខ្ញុំសូមបន្ថែមបន្តិចបងប្អូនទាំងនេះគឺជាបណ្ដាញសង្គមទាំង4របស់ខ្ញុំមានដូចជា Facebook Page TikTok YouTube ហើយនិង Instagram អញ្ចឹងបងប្អូនអរគ្នាអាចចូលទៅ Follow បានដើម្បីជាការលើកទឹកចិត្តនៅក្នុងការបន្តផលិតមាតិកាចែករំលែកចំណេះដឹងនិងចម្រៀងទៅកាន់បងប្អូនអរគ្នាបានទស្សនានិងស្ដាប់ហើយដើម្បីជាបទពិសោធន៍ចែករំលែកចំណេះដឹងទៅដល់បងប្អូនទាំងអស់គ្នាអរគុណសម្រាប់ការទស្សនានិងគាំទ្រ